ក្នុងនាមរដ្ឋបាលខេត្តប៉ៃលិននិងក្នុងនាមរូបនាងខ្ញុំផ្ទាល់ខ្ញុំពិតជាមានកិត្តិយសបំផុតនិងសេចក្តីសប្បាយរីករាយដែលបានចូលរួមក្នុងកិច្ចសម្ភាសន៍នាថ្ងៃនេះហើយខ្ញុំក៏សូមថ្លែងអំណរគុណចំពោះស្ថានីយ៍វិទ្យុនិងទូរទស្សន៍នៃអគ្គនាយកដ្ឋានបច្ចេកទេសវិទ្យា Digital និងផ្សព្វផ្សាយរបស់ក្រសួងមហាផ្ទៃបាទដែលបានផ្តល់ឱកាសឲ្យមានកិច្ចសម្ភាសន៍និងស្តីពីវឌ្ឍនភាពការងារក្នុងរយៈពេលឆមាសទី1ឆ្នាំ2024នេះចា៎មានខ្ញុំសូមជម្រាបផងដែរថាអំពីតួនាទីភារកិច្ចសំខាន់របស់រដ្ឋបាលខេត្តរដ្ឋបាលខេត្តគឺជាអ្នកតំណាងរបស់រាជរដ្ឋាភិបាលនៅនឹងមូលដ្ឋានដូចជាក្រសួងស្ថាប័នថ្នាក់ជាតិក្នុងការអនុវត្តតាមច្បាប់និងលិខិតបទកថាគតិយុត្តជាធរមាននិងទទួលខុសត្រូវចំពោះមុខរដ្ឋនិងចំពោះមុខប្រជាពលរដ្ឋនៅនឹងមូលដ្ឋានត្រូវមានគណនេយ្យភាពជាមួយប្រជាពលរដ្ឋនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងនោះក៏ត្រូវយកចិត្តទុកដាក់ក្នុងការពង្រីកនិងពង្រឹងថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈនិងសវត្ថិភាពសង្គមបម្រើសេវាសាធារណៈឲ្យកាន់តែល្អប្រសើរឡើងព្រមទាំងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅលើគ្រប់វិស័យក្នុងអាជ្ញាធរដែនដីដែនសមត្ថកិច្ចរបស់ខេត្តឲ្យមានការរីកចម្រើនស្របតាមយុទ្ធសាស្ត្របច្ចកោនដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7នៃរដ្ឋសភានេះដែលដឹកនាំដោយសម្ដេចបវរអធិបតីហ៊ុនម៉ាណែតបាទជានាយករដ្ឋមន្ត្រីហើយផ្កាសេរីមង្គលនិងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 0777301 18